អឺរ៉ុបខាងកើតអឺរ៉ុបខាងកើតគឺជាអនុតំបន់ធំជាងគេនិងមានប្រជាជនច្រើនជាងគេនៅអឺរ៉ុបដែលមានប្រជាជនចំនួនប្រមាណ 284.2 លាននាក់និងមានផ្ទៃដីសរុបចំនួន 18,52,768 គីឡូម៉ែត្រការ៉េអនុតំបន់អឺរ៉ុបខាងកើតលាតសន្ធឹងពីភ្នំអ៊ុយរ៉ាល់នៅភាគខាងកើតរហូតដល់ព្រំដែនខាងលិចនៃប្រទេសប៉ូឡូញសាធារណរដ្ឋឆេកស្លូវ៉ាគីហុងគ្រីរ៉ូម៉ានីនិងបុលហ្គារីអឺរ៉ុបខាងត្បូងមានប្រទេសចំនួន10រុស្ស៊ីគឺជាប្រទេសធំជាងគេនិងមានប្រជាជនច្រើនជាងគេនៅអឺរ៉ុបខាងកើតទោះបីជាយ៉ាងណាក៏ដោយផ្ទៃដីភាគច្រើនរបស់រុស្ស៊ីគឺជាផ្នែកមួយនៃអាស៊ីមិនមែនអឺរ៉ុបទេព្រោះរុស្ស៊ីគឺជាប្រទេសឆ្លងទ្វីបហើយមានទឹកដីនៅអឺរ៉ុបនិងអាស៊ីប្រទេសរុស្ស៊ីនិងប្រទេសចំនួន9ផ្សេងទៀតដែលបង្កើតបានជាអនុតំបន់នៃអឺរ៉ុបខាងកើតដែលជាទូទៅធ្លាប់បានគេស្គាល់ថាជាប្លុកខាងកើតក្នុងអំឡុងសង្គ្រាមត្រជាក់ប្រទេសរុស្ស៊ីបេឡារុសម៉ុលដាវីនិងអ៊ុយក្រែនសុទ្ធតែជាសាធារណរដ្ឋនៅក្នុងសហភាពសូវៀតរហូតដល់វាបានដួលរលំនៅឆ្នាំ 1991 សប្តាហ៍នេះអឺរ៉ុបខាងកើតភាគច្រើនគឺជាផ្នែកមួយនៃសហភាពអឺរ៉ុបនិង NATO ខាងក្រោមនេះគឺជាប្រទេសនៅអឺរ៉ុបខាងកើតទី10ប្រទេសបុលហ្គារីប្រទេសបុលហ្គារីមានរដ្ឋធានីឈ្មោះសូហ្វីយ៉ាដែលមានផ្ទៃដីចំនួន 119,994 គីឡូម៉ែត្រការ៉េនិងមានប្រជាជនក្នុងឆ្នាំ 2025 ចំនួន 6,071,4560 នាក់ GDP សរុបក្នុងប្រទេសនេះមានចំនួន 227.92 ពាន់លានដុល្លារទី9សាធារណរដ្ឋម៉ុលដារីរដ្ឋធានីឈ្មោះជីស៊ីនូមានផ្ទៃដីសរុបចំនួន 33,846 គីឡូម៉ែត្រការ៉េនិងមានប្រជាជនសរុបចំនួន 2,099,6106 នាក់ប្រទេសនេះមាន GDP សរុបចំនួន 19.62 ពាន់លានដុល្លារសហរដ្ឋអាមេរិកទី8ស្លូវ៉ាគីប្រាទីស្លាវ៉ាគឺជារដ្ឋធានីប្រទេសនេះមានផ្ទៃដីសរុបចំនួន 49,035 គីឡូម៉ែត្រការ៉េប្រជាជនសរុបក្នុងឆ្នាំ 2025 មានចំនួន 5,047,4881 នាក់ GDP សរុបក្នុងឆ្នាំ 2025 មានចំនួន 154.59 ពាន់លានដុល្លារសហរដ្ឋអាមេរិក 7. ប្រទេសបេឡារុសមីនជារដ្ឋធានីរបស់ប្រទេសបេឡារុសប្រទេសនេះមានផ្ទៃដីសរុបចំនួន 277,600 គីឡូម៉ែត្រការ៉េប្រជាជនសរុបក្នុងឆ្នាំ 2025 មានចំនួន 8,099,7603 នាក់ទល់ឆ្នាំ 2025 និងមាន GDP សរុប 85.7 ពាន់លានដុល្លារសហរដ្ឋអាមេរិកទី6ប្រទេសហុងគ្រីបុយដាបេសគឺជារដ្ឋធានីប្រទេសនេះមានផ្ទៃដីសរុបចំនួន 93,030 គីឡូម៉ែត្រការ៉េប្រជាជនក្នុងឆ្នាំ 2025 មានចំនួន 9,063,287 នាក់ប្រទេសនេះមាន GDP សរុបចំនួន 247.76 ពាន់លានដុល្លារសហរដ្ឋអាមេរិកគិតត្រឹមឆ្នាំ 2025ទី5ប្រទេសឆេកប្រទេសនេះមានរដ្ឋធានីឈ្មោះប្រាក់ដែលមានផ្ទៃដីសរុបចំនួន 78,871 គីឡូម៉ែត្រការ៉េប្រជាជនសរុបក្នុងឆ្នាំ 2025 មានចំនួន 10,069,239 នាក់និងមាន GDP សរុបចំនួន 383.38 ពាន់លានដុល្លារសហរដ្ឋអាមេរិកទី4ប្រទេសរ៉ូម៉ានីបុយការ៉េសគឺជារដ្ឋធានីប្រទេសនេះមានផ្ទៃដីសរុបចំនួន 23,897 គីឡូម៉ែត្រការ៉េប្រទេសរ៉ូម៉ានីមានប្រជាជនសរុបចំនួន 18,998,650 នាក់គិតត្រឹមឆ្នាំ 2025 ដែលមាន GDP សរុបចំនួន 422.51 ពាន់លានដុល្លារសហរដ្ឋអាមេរិកទី3ប្រទេសអ៊ុយក្រែនប្រទេសនេះមានរដ្ឋធានីឈ្មោះទីក្រុងគៀវ
ដែលមានផ្ទៃដីសរុបចំនួន 6,3,628 គីឡូម៉ែត្រការ៉េ និងមានប្រជាជនសរុបក្នុងឆ្នាំ 2025 ចំនួន 38,098,376 គិតត្រឹមឆ្នាំ 2025 និងមាន GDP សរុបចំនួន 209.71 ពាន់លានដុល្លារសហរដ្ឋអាមេរិក ទី 2 ប្រទេសប៉ូឡូញ ប្រទេសនេះមានរដ្ឋធានីឈ្មោះវ៉ាសូវី ដែលមានផ្ទៃដីសរុបចំនួន 312,696 គីឡូម៉ែត្រការ៉េ ប្រជាជនក្នុងឆ្នាំ 2025 ចំនួន 38,014,910 នាក់ គិតត្រឹមឆ្នាំ 2025 តែនេះមាន GDP សរុបចំនួន 1.04 trillion ដុល្លារសហរដ្ឋអាមេរិក និងទី 1 ប្រទេសរុស្ស៊ី ប្រទេសរុស្ស៊ីមានរដ្ឋធានីឈ្មោះទីក្រុងម៉ូស្គូ ដែលមានផ្ទៃដីសរុបចំនួន 17,98,246 គីឡូម៉ែត្រការ៉េ ដែលមានផ្ទៃដីធំជាងគេនៅអឺរ៉ុបខាងកើត ប្រទេសរុស្ស៊ីមានប្រជាជនសរុបចំនួន 143,097,393 នាក់ គិតត្រឹមឆ្នាំ 2025 និងមាន GDP សរុបចំនួន 2.54 trillion ដុល្លារសហរដ្ឋអាមេរិក ប្រទេសទាំងអស់នៅអឺរ៉ុបខាងកើតធ្លាប់ជាផ្នែកមួយនៃប្លុកកុម្មុយនីសខាងកើត ដែលជាទឹកដីដឹកនាំដោយសហភាពសូវៀតក្នុងអំឡុងសង្គ្រាមត្រជាក់ ប្រទេសភាគច្រើននៅអឺរ៉ុបខាងកើតបានបន្តទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយលោកខាងលិច និងធ្វើសមាហរណកម្មអឺរ៉ុបកាន់តែទូលំទូលាយ រុស្ស៊ីគឺជាប្រទេសធំជាងគេនិងមានប្រជាជនច្រើនជាងគេនៅអឺរ៉ុបខាងកើត ម៉ូលដាវីគឺជាប្រទេសតូចបំផុតនិងមានប្រជាជនតិចបំផុតនៅអឺរ៉ុបខាងកើត លក្ខណៈពិសេសនៃអឺរ៉ុបខាងកើត 1. ភាពចម្រុះនៃវប្បធម៌ប្រវត្តិសាស្ត្រ តំបន់នេះគឺជាទីកន្លែងជួបជុំគ្នានៃអរិយធម៌ ស្លាវ ឡាតាំង និងអូតូម៉ង់ ប្រទេសដូចជាឆេក និងហុងគ្រីមានស្ថាបត្យកម្មបែបអឺរ៉ុបកណ្ដាលដ៏ស្រស់ស្អាត ខណៈរុស្ស៊ីមានលក្ខណៈពិសេសដោយសារទឹកដីធំដែលលាតសន្ធឹងដល់អាស៊ី ទី 2 ការផ្លាស់ប្ដូរសេដ្ឋកិច្ច បន្ទាប់ពីការដួលរលំនៃរបបកុម្មុយនីសក្នុងទសវត្សរ៍ឆ្នាំ 1990 ប្រទេសភាគច្រើននៅក្នុងតំបន់នេះបានផ្លាស់ប្ដូរមកកាន់ប្រព័ន្ធទីផ្សារសេរី ប៉ូឡូញគឺជាប្រទេសមួយដែលរីកចម្រើនយ៉ាងលឿន ក្លាយជាមហាអំណាចសេដ្ឋកិច្ចដ៏សំខាន់មួយនៅក្នុងសហភាពអឺរ៉ុប ទី 3 វិស័យកសិកម្មនិងឧស្សាហកម្ម អឺរ៉ុបខាងកើតជាពិសេសអ៊ុយក្រែននិងរុស្ស៊ីត្រូវបានគេស្គាល់ថាជាជង្រុកធញ្ញជាតិរបស់ពិភពលោក ដោយសារដីមានជីជាតិខ្លាំងដែលនាំចេញស្រូវសាលីនិងពោតយ៉ាងច្រើនទៅកាន់ទីផ្សារអន្តរជាតិ និងទី 4 ទេសភាពភូមិសាស្ត្រ តំបន់នេះសម្បូរទៅដោយវាលទំនាបធំៗនិងជួរភ្នំកាប៉ាធាន ផ្ដល់នូវទេសភាពធម្មជាតិដ៏ស្រស់ស្អាតសម្រាប់វិស័យទេសចរណ៍និងការឡើងភ្នំ